សិល្បៈគំនូររបស់ខ្មែរជាសិល្បៈនៅវិធីសាស្ត្រមួយប្រភេទដែលមានតាំងពីសម័យបុរាណកាលសិល្ប:គំនូរមានច្រើនសណ្ឋានដែលមានដូចជាគំនូរទឹកនិងគំនូរប្លង់ជាដើមសិល្ប:គំនូរមានការពេញនិយមជាច្រើនពីព្រោះគំនូររបស់ខ្មែរគឺរំលេចនៅរូបរាងដ៏ស្រស់ស្អាតវាបានត្រូវប្រើប្រាស់សម្រាប់ការនិទានប្រវត្តិសាស្ត្រឬការតុបតែងជាដើម ប្រទេសកម្ពុជាត្រូវបានរងគ្រោះក្នុងសម័យសង្គ្រាមដ៏ជោកជាំវិចិត្រករនិងវិចិត្រការនីដែលចេះគំនូរត្រូវបានបាត់បង់ជីវិតស្ទើរគ្មានសល់ ប្រតិចារ Chet Chon គឺជាវិចិត្រករគំនូរជើងចាស់មួយរូបដែលបានរួចជីវិតពីសម័យសង្គ្រាម ហើយក៏បានបន្តផ្ទេរចំណេះដឹងដល់កូនចៅជំនាន់ក្រោយ មានស្នាដៃឆ្នើមនិងទេពកោសលក្នុងការគូរគំនូរដ៏វិចិត្រប្រតិចារ UNESCO ตอนนั้นนี่นึกว่าเนี่ยสลาวัดนี่ตอนนั้นนี่นั่ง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 นั่
ពួកអីមានបាយមានអីហូបមានឡៃឆ្នាក់នៅអីទៅយើងក៏ចាប់អារម្មណ៍ទៅដល់ឆ្នាំគេដាក់ដំណងហ្នឹងដល់គេហែគេដាក់ដំណងហ្នឹងយើងមកមើលគេហ្នឹងទៅទៅសុំមកតែអឺបុតខ្ញុំគេទៅប្រឡងហ្នឹងណាដំណងហ្នឹងខ្ញុំទៅធ្វើដាក់មកប្រឡងគេទៅដល់យើងប្រឡងជាប់ហ្នឹងទៅបានមកវិញនៅសាលាចិត្តសិល្បៈហ្នឹងជំនូនហ្នឹងមាន3ប្រភេទបទអាមានហ្នឹងហើយនឹងចិត្តកម្មចិត្តកម្មគឺថាយើងទៅយកផាត់ទៅធ្វើមកជូនចឹងតែយើងធ្វើទៅលេខវាវាទៅយ៉ាងម៉េចវាស្របគ្នាយ៉ាងម៉េចទៅជួបគ្នាណាយើងទៅធ្វើយ៉ាងមានបេសទីមានអីយ៉ាងណាតែមួយទៀតគំនូរផ្សាយពីថាពាណិជ្ជកម្មឬក៏ទូរិស្តអីចឹងណាយើងគូទៅតាមនឹងគួរបោះឲ្យវាផ្សាយអត់តែវាស្រាផ្សាយអីចឹងតែធ្វើមិនឲ្យវាចង់ទឹកឲ្យវាដាច់អីចឹងណាគេមានបីប្រភេទណាលោកម៉ាយយើងគំនូរបរាណវាមានតែប៉ុណ្្នឹងទេណាជាគំនូរបរាណហ្នឹងមិនតែតែទៅខាងសាសនាទេដូចជាគូចៃស្អីជាផ្លង់វាអីសម្រាប់ធ្វើជាព្រះជីនៅពហិរនៅអីណាអាហ្នឹងក៏ជាគំនូរបរាណដែរយើងគូតាមហ្នឹងទៅមានឆ្នាំមានអីជាពួកទីវែងទៅសម្រាប់ជាធ្វើតាមអីគំនូរយើងហ្នឹងណាដែលជាគំនូរឡើងតែប្រើចសៃប្រើអីហ្នឹងទៅហើយទៅពណ៌អីដាក់មកពណ៌អញ្ចឹងទៅជាឈោណាចូលពីហ្នឹងទៅជាប្រើចសៃហ្នឹងហើយដល់ប្រឡាំងគេទៅធ្វើតែម៉ាច់គេមានចសៃមានអីណាមានបាក់មានអីអញ្ចឹងណាគំនូរបុរាណខ្មែរយើងគឺជាអត្តសញ្ញាណជាតិណាមួយគឺថាដោយតែយើងគូទៅដោយជាយើងចាំបង្ហាញនៅរឿងសាសនាពុទ្ធសាសនាអីចឹងទៅ
dương miên cũng nô ấy thì quá tàng ấy chẳng tới trong bây thà dương trời thư còn phụ tiền ấy miên tới thà chết có đúng người ta bị đại chẳng khi miên cù ấy nợ chẳng tới anh nó bị dương chết dương đăng tới chết chui cù chết tập sai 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 dọc rồi nó tới thà quá dương thà phơi ho ban ho in tới tam bảy ấy tam lục tây sna ấy nâng tới anh nâng dương tới thà ôi con cháu mai dương chết cơ đúc chết phơi tam sơ lập bạc cầm nú chia vào bát thua đập rập bay rập bọc khmai rồi chia chun khmai tặng ót ผู้อ้อยดำไหลนึงลึกตักชัดดาศิลปะกมโนขมายมียางตีดกุ้นขมายจำนวนกรอยกรุบกรุบกู้จองช้ำในประเทศจาเชตจอนได้ชีวิตเชตกอจึงจ้าในประเทศกัมพูชา